បាទអូខេសួស្តីអ្នកគ្នានឹងចូលមេរៀនមួយទៀតតទៅនឹងការប្រើប្រាស់ shape ឬក៏ clip art ណាចឹង clip art នេះខ្ញុំបញ្ជាក់ផងដែរប្រើបានចំពោះតែ Microsoft 2010ចុះក្រោមឯណា2010 2008យល់ទេចា2013 2000អីអត់មានទេណាវាជំនួសដោយ Phantom ផ្សេងៗចឹងក្នុងនេះខ្ញុំបើកម្មវិធីយើងមកយើងមើលទី1យើងចូល insert ណាយើងឥឡូវបង្ហាញ clip art clip art វាមានតម្រងមិនវានេះនៅខាងនេះបើប្រែកស្ដាមនេះយើងអាចចុច go មកបើអត់មានអី search ទេយើងអាចចុច go មកអញ្ចឹងវាមានរូបច្រើនណាស់តោះនេះចឹងយើងចង់បានរូបអីថាខ្ញុំចង់បានរូបមនុស្សនេះចុច verb មកវា load មកនេះហ่าខ្ញុំចង់បានរូបអីទៀតថាខ្ញុំចង់បានរូបឡាននេះ insert មកផ្លិបឃើញមកហ៎ខ្ញុំចង់បានអីចុចលើវាមកបបឃើញមកនេះចង់បានអីចុចមកយល់អីចឹងអានេះតកតងនេះបើយើងអាចវាបានតកតង farm ណាស្រែវាមានអត្រាមានអីកសិដ្ឋានយើងណែហើយអត់ចាប់ទាញក៏បានចុចលើវាក៏បានដែរហើយអត់កោអីចឹងអោយើងតាក់ទងនឹង teacher យើងអាច go មកនេះរូប teacher អោតាក់ទងនឹង computer ណែតាក់ទងនឹង computer យើងយល់អីចឹងបបណែបបតោះណែចឹងណែបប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 ណែហើយសង្កេតមើលគ្នាយល់ពីការ insert clip clip art ណាយើងអាចប្រូព្រិចប្រួមណែយើងអាចចង់ចាប់ពីស្រួលអ្នកគ្នាចូល prep tag នេះរូបឆ្កែនេះតើនេះ prep tag មកកំណត់មកយើងយក infrared ឬក៏ behind អញ្ចឹងយើងយក infrared មកអាចចាប់ទាញបានអញ្ចឹងរូបភាពឬស្អីក៏ដោយទៅប្របាក់ទាញដូច table ឬក៏ shape ឬក៏ស្អីប្របាក់ទាញអីយើងមកមើលកន្លែងនេះណាតើតោង smart art smart អីអានេះបាក់ទាញអញ្ចឹងមែនទេយក prep tag យកពី infrared tag ហ្នឹងនេះអានេះដូចគ្នាប្រអប់ tag អេអានេះតាក់ទង clip art មួយទៀតគឺខ្ញុំលុបចោលមួយទៀតគឺshape វារូបផ្សេងផ្សេងយើងអាចគូមកថាខ្ញុំចង់ save អីមួយទៅក្នុងនេះពី download មកស្ដាប់ insert edit download download ហើយយើងអាចតម្រឹមកដាលមកយើងអាចដូរទំហំដូរអីដូរពណ៌អីចឹងណាណែហើយ shape នេះយើងអាច format វាទៅដូរ color បានណាអ្នកគ្នាចង់ដូរពណ៌លឿងណាចង់ដូរពណ៌ស្អីមួយហើយយើងលេខ style វា shape perfect យើងអាចចង់ឲ្យវាប៉ោងផតអីចឹងណែញ៉ាត់វាដូចនឹង word art ដែរណាមានស្រមោលណែ outline ខ្ញុំអត់ចង់បានខ្ញុំយក no font ណាឲ្យខ្ញុំយកពណ៌សចាកុំឲ្យក្រក់មើលពេកអើខ្ញុំចង់ឲ្យប៉ោងផតហេបើតោះយើងប៉ោងហេតហើយខ្ញុំចង់ឲ្យវារៀងផ្លាតហេអានេះតើតោះការប្រើប្រាស់ save បន្តអីយ៉ាយើងមានដូចតា word art ដែរហើយ 3D ផ្អៀងហើយ shop ហើយយើងមើលមាន shadow មានអីសំខាន់ glow អញ្ចឹងពណ៌ចេះខាងក្រៅនេះហេ
ខ្ញុំអត់ចលាញ់ 3D ខ្លាញ់ Beware ចឹងខ្ញុំយកណានមួយធម្មតាវិញមកហើយក្លោខ្ញុំអត់ចង់បានដែរខ្ញុំយកធម្មតាវិញមកនេះគឺបតុងយើងដែលយើងបានគូវាណាអាហ្នឹងតើតើសេបហ្នឹងយើងមើលមានរូបរាងផ្សេងទៀតណាតែគ្នាចង់បានរូបរាងមិនចង់បានមុខឥឡូវខ្ញុំគូរៀបតម្រងមនុស្សម្ដងហើយខ្ញុំគូខ្លួនមនុស្សមួយចាចេះមួយទីសើតមួយទៀតយកមុខមនុស្សមកណាយើងអាចអ៊ីនសឺតមួយទៀតគូជើងអ่าអ្នកគ្នាចង់បានជើងទំហំប៉ុនគ្នាណាអ្នកគ្នាចុច control ឲ្យជាប់មកចាប់ទាញចេញមក control key ហើយ click មកឆ្វេងចាប់អូសចេញមកហើយខ្ញុំចង់បានដៃមួយទៀតគូដៃមកដៃនៅខាងនេះហ្នឹងណាហើយខ្ញុំចង់បានដៃមួយទៀតចុច control ចាប់ទាញមកវាមិនចេះមែនទេខ្ញុំចង់បើឡើយដៃហ្នឹងឡើងលើហើយខ្ញុំចង់ឲ្យជើងនេះទៅខាងក្រោយណាអ្នកគ្នាចុច control select ទាំងពីរហ្នឹងមកមកស្ដាំយកពាក្យថា send to back ហើយទៅក្រោយអត់អាមុខនេះខ្ញុំចង់ដូរពណ៌អីដូរមកពណ៌ខ្មៅពណ៌ណាដៃខ្ញុំចង់បានពណ៌អី select control ទាំងពីរមកចង់ដូរពណ៌ដូចគ្នាជើងដូចគ្នាខ្ញុំចង់បានពណ៌អីហេចង់ថែមឯទៀតអ្នកគ្នា insert ទៀតមកចង់ដាក់ពណ៌ក្រហមអ្នកគ្នា shape ហ្នឹងមែនហ្នឹងយក shape យកមកគូលេងអញ្ចឹងក៏បានហើយសេះសគូរូបរាងអីចឹងណាតោះនេះយ៉ាង shape មានរូបរាងផ្សេងផ្សេងដូចពាក្យបច្ចៈមែនមានរូបចេះហើយខ្ញុំផ្សេងពីអីគេឬអ្នកគ្នាអាចខ្ញុំលេងពណ៌ចេះហើយអ្នកគ្នាចង់បាននេះយើងអាចចំនួនជាមួយនឹង word art មកពីលើទៀតគេថា fang for learning fang for learning អីចាហើយខ្ញុំរើសប្រភេទ transform យើងមកធម្មតានេះមួយមកទៅទំហំតិចមកទៅទំហំវាតូចតិចញ៉ាត់នេះរូបយើងឥឡូវខ្ញុំសាក control p មួយមែននេះរូបយើងបានបែបហ្នឹងទៅ print ចេញមកណាអានេះតើតើនឹងការប្រើប្រាស់clip art ជាមួយនឹង shape សង្ឃឹមអ្នកគ្នាយល់ហើយណាហើយយើងមេរៀនហ្នឹងមានប៉ុណ្ណឹងបើអ្នកគ្នាមានកំណត់អីអាចធ្វើហើយផ្ញើជាមេរៀនឲ្យខ្ញុំវិញមកខ្ញុំសង្ឃឹមថាអ្នកគ្នាអាចប្រូកំណត់ថ្មីថ្មីមិនចាំបាច់ខ្ញុំដាក់ឲ្យធ្វើហើយបានធ្វើឯណាប្រូមាន style មិនអីចឹងយកមកធ្វើយកមកអីមកហើយលេងសមោលេងអីវាមកតាមការគិតរបស់អ្នកគ្នាមកអ្នកគ្នាចង់បានយ៉ាងម៉េចធ្វើតាមចិត្តរបស់អ្នកគ្នាដែលចង់ធ្វើប៉ះណា
ញ្ញត្តិអញ្ចឹងសូមអរគុណមេរៀននេះ